ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះផងដែរសូមលើកជោគនៅរឿងរ៉ាវព័ត៌មានក្នុងសង្គមយើងមួយដែលតាក់ទងទៅនឹង YouTuber ម្នាក់ពួកកែណាត្រឹមវ័យ20ឆ្នាំ YouTuber ស្រីនីអាចទិញរថយន្តតម្លៃខ្ទង់$100,000ស្រីនីដែលជា YouTuber ដ៏ល្បីមួយនិងមានប្រជាប្រិយភាពកំពុងហក់ឡើងយ៉ាងគួរឲ្យកត់សម្គាល់ពីមួយថ្ងៃទៅមួយថ្ងៃដែលទទួលបានការគាំទ្រនិងភាពទាក់ទាញដែលសប្តាហ៍នេះតារាស្រីវ័យក្មេងប្រចាំ YouTube នេះគឺមានអ្នក Subscriber រហូតដល់ជាង200,000អ្នកឯណោះទន្ទឹមនឹងនេះដែរមិនត្រឹមតែនៅលើបណ្ដាញសង្គម YouTube នោះទេស្រីនីក៏ត្រូវបានមហាជនស្គាល់កាន់តែច្បាស់ផងដែរនៅលើបណ្ដាញសង្គមផ្សេងៗហេតុដូច្នេះរូបនាងគឺមានសន្ទុះការងារជាច្រើនបានទាក់ទាញក្រុមហ៊ុនតូចធំថត Spot ពាណិជ្ជកម្មទៀតផងជាស្ដែងការពីពេលថ្មីៗនេះ Fan ជាច្រើនក៏មានការភ្ញាក់ផ្អើលខ្លាំងក៏ដូចជាលន់មាត់ស្ទើរគ្រប់គ្នាពេលបានឃើញ Idol របស់ខ្លួនតាមរយៈរូបភាពជាច្រើនសន្លឹកដែលបានបង្ហោះនៅលើគណនីបណ្ដាញសង្គមរបស់ចាស្រីស្អាតរូបនេះបានទិញរថយន្តស៊េរីថ្មីពណ៌ខ្មៅយ៉ាងទំនើបមួយគ្រឿងយ៉ាងណាមិញតាមការប៉ាន់ស្មានចំពោះតម្លៃវិញរថយន្តមួយគ្រឿងនេះគឺអាចថ្លៃប្រហែលមិនតិច$100,000នោះទេហើយក្រោយពីបង្ហោះរូបរថយន្តរួចមកមានមហាជនជាច្រើនបានសរសើរពីភាពជោគជ័យក៏ដូចជាសមត្ថភាពរបស់កញ្ញាផងដែរគួររំលឹកដែរថាស្រីនីក៏ជាចាអតីតសិស្សជាប់និទ្ទេស A ផងដែរនៅក្នុងឆ្នាំសិក្សាកាលពីថ្នាក់ទី12របស់នាងចាហើយបច្ចុប្បន្នក្រៅពី YouTuber នាងក៏មានមុខរបរថ្មីមួយទៀតចាគឺជាម្ចាស់សំអាងការចាដោយមមាញឹកខ្លាំងមែនទែនចាមួយរយៈមុនការមិនទាន់មានកូវីដហ្នឹងគឺថាមមាញឹកច្រើនជាមួយនឹងការងារសំអាងការដោយសារតែទឹកដៃនៃការតុបតែងដល់ប៉ិនប្រសពចាធ្វើឲ្យមានការគ្រប់គ្រងពីសំណាក់គូស្វាមីភរិយាដែលបានចាកក់ស្នាដៃរបស់ស្រីនីសម្រាប់ពិធីមង្គលការរបស់ពួកគេចាអញ្ចឹងជាមួយនឹងភាពក្រមាច់ក្រមោមស្រស់ស្អាតនិងប្រជាប្រិយភាពខ្លាំងធ្វើឲ្យស្រីនីគឺកាន់តែទទួលបាននូវភាពជោគជ័យចាទៅលើអាជីពមួយនេះចាចឹងខ្ញុំសូមបញ្ចប់ជាមួយព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត